វីដេអូនេះគឺសម្រាប់បងដែលគាត់ចូលចិត្តញ៉ាំផ្អកសាច់ជ្រូក3ជាន់ណាចាសាកល្បងធ្វើក្បួនមួយនេះធានាថាឆ្ងាញ់តែម្ដងសំខាន់ណាក្បួននេះគឺខ្ញុំធ្លាប់ធ្វើលក់ទៀតហើយកាលជំនាន់នឹងលក់ដាច់ណាស់បងប្អូនហើយចាបើសិនជាបងប្អូនចង់ដឹងថានេះខ្ញុំធ្វើយ៉ាងណាខ្លះកុំភ្លេចតាមដានពីវិធីធ្វើទាំងអស់គ្នាសម្រាប់របៀបធ្វើវិញដំបូងគឺខ្ញុំមានសាច់ជ្រូក3ជាន់ចាសាច់ជ្រូក3ជាន់ហ្នឹងគឺយើងកាត់វាម្ដុំកុំឲ្យស្ដាងពេកហើយក៏កុំឲ្យក្រាស់ពេកមកល្មមណាចានៅពេលដែលយើងកាត់វាហើយហ្នឹងគឺយើងចាប់ផ្ដើមយកសាច់ជ្រូកយើងទៅប្រឡាក់ហើយសាច់ជ្រូកនេះគឺមានចំនួន1គីឡូសម្រាប់បងប្អូនដែលថាសាច់ជ្រូក3ជាន់រៀងខ្លាញ់ច្រើនបងប្អូនអាចប្រើសាច់ស្មើមុខឬមួយក៏សាច់សុទ្ធក៏បានដែរសាច់ជ្រូក1គីឡូនេះគឺខ្ញុំប្រឡាក់ជាមួយនឹងអំបិលចំនួនកន្លះខាំ50ក្រាមចាអំបិលហ្នឹងគឺយើងយកអំបិលគ្រួសហើយយើងអត់យកអំបិលមាត់ទេព្រោះអីតើកាលណាយើងធ្វើផ្អកធ្វើអីឬមួយក៏ជ្រក់អីក៏ដោយគឺយើងប្រើអំបិលគ្រួសចាយើងអត់ប្រើអំបិលមាត់ទេព្រោះអីអំបិលគ្រួសហ្នឹងគឺជួយឲ្យវាអត់សូវប្រៃនៅពេលដែលយើងប្រឡាក់ហ្នឹងគឺយើងត្រូវប្រឡាក់វារៀងយូរបន្តិចដែរបងប្អូនចំបាច់សាច់ជ្រូកហ្នឹងជាមួយនឹងអំបិលហ្នឹងចំបាច់រហូតតចេញជាតិទឹកមកចាចំបាច់ប្រឡាក់និយាយរួមទៅប្រឡាក់ឲ្យសព្វហ្មងបើមិនជាយើងប្រឡាក់ស្ទើសាច់ជ្រូករបស់យើងធំក្លិនខ្យល់នៅពេលដែលចេញជាផ្អកមកក៏អត់ឆ្ងាញ់ដែរនិយាយរួមទៅតិចនិចនេះមិនមែនត្រឹមតែគ្រឿងផ្សំវល់ឲ្យច្បាស់លាស់ទេតែកាលណាយើងប្រឡាក់សាច់ជ្រូកអត់ដល់ក៏វាអត់ឆ្ងាញ់ញ៉ាំអត់កើតដែរនៅពេលដែលប្រឡាក់រួចហើយហ្នឹងគឺយើងយកទៅដាក់នៅក្នុងកន្លស្អាតមួយផ្អាប់ទុកមួយយប់ក៏បាន2យប់ក៏បានដែរផ្អាប់ទុកនៅខាងក្រៅទូទឹកកកអត់មិនទុកក្នុងទូទឹកកកអីចាស្អែកឡើងគឺខ្ញុំចាប់ផ្ដើមហាន់រំដេងនេះគឺខ្ញុំដាក់ម្ដុំប៉ុនមេជើងចាយើងបុកវាបានម៉ត់ល្អមកនៅពេលដែលរំដេងយើងម៉ត់ល្អហើយយើងទុកបន្លែកសិនឥឡូវនេះយើងទៅមើលសាច់ជ្រូកដែលយើងបានផ្អាប់ទុកណាចាសាច់ជ្រូកដែលយើងផ្អាប់ទុកមួយយប់ហ្នឹងគឺវាចាប់ផ្ដើមចេញជាតិទឹកមកបែបហ្នឹងអាទឹកដែលចេញពីសាច់ជ្រូកហ្នឹងគឺយើងចោលណាបងប្អូនយើងបាច់ទុកទេនាំឆ្អាពេកចាហើយបងប្អូនអាចមើលបានសាច់ជ្រូករបស់យើងគឺថានៅសាច់វាឡងរឹងហើយក្រហមល្អមែនទែនហើយខ្ញុំចាប់ផ្ដើមមកប្រឡាក់ជាមួយនឹងស្ករស3ស្លាបព្រាបាយប៊ីចេងកន្លះស្លាបព្រាបាយអង្គរលីង3ទៅ4ស្លាបព្រាបាយហើយយើងដាក់រំដេងដែលយើងបានបុកអំបាញ់មិញនឹងចូលមកចាគ្រឿងយើងប៉ុណ្្នឹងហើយគឺយើងប្រឡាក់វាឲ្យចូលជាតិគ្នាទៀតប្រឡាក់វាឲ្យសព្វសាប់ចូលជាតិគ្នាទៀតមកយើងច្រកទុកនៅក្នុងកន្លស្អាតដដែលចាផ្អាប់ទុករយៈពេល10ថ្ងៃទៅកន្លះខែអីទៅគឺញ៉ាំបានហើយសម្រាប់បងដែលគាត់នៅស្រុកក្រៅចង់ញ៉ាំផ្អកសាច់ជ្រូកប៉ុន្តែអត់ដឹងថាទៅទិញនៅណាអីអាចសាកល្បងធ្វើវិធីមួយនេះបានចាអត់ពិបាកទេចាទិញតែសាច់ជ្រូកមកមានតែដេងមានតែខ្ញីនឹងមកគឺយើងអាចធ្វើបានហើយឥឡូវនេះគឺខ្ញុំចាប់ផ្ដើមផ្អាប់ទុកហើយចាផ្អាប់ទុកកន្លះខែគឺល្មមឆ្ងាញ់យើងអាចយកមកចៀនញ៉ាំបានចៀនក៏បានអាំងក៏បានផ្សំមួយទឹកសក់ពពីអីហ្នឹងគឺឆ្ងាញ់ខ្លាំងមែនទែនហ្មងចាអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះរហូតដល់ចប់បើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ share វីដេអូនេះហើយ follow page ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយអរគុណខ្លាំងមែនទែនសម្រាប់ការគាំទ្រកន្លងមកចាសង្ឃឹមថាបងប្អូននឹងជួយគាំទ្របន្តទៀតផងដែរអរគុណច្រើនជម្រាបលា